ហឺគេត្រៃហ្នឹងត្រៃហ្នឹងអឺតិចតិចគេដាក់ត្រៃគេធ្វើអត់តាន់ហើយគន់ហើយបាន 90% ហើយតាន់តិចតិចធ្វើហើយបានដល់លេងហ្នឹងត្នោគន់ត្នោនេះដើរមកតាន់នេះមកគន Yeah.